លោកអនុទានឆានវីរៈកុលបានប្រកាសថាលោកនឹងផ្ញើលិខិតផ្លូវការមួយទៅកាន់ប្រធានាធិបតីអាមេរិកលោកដូណាល់ ត្រាំដើម្បីឆ្លើយតបទៅនឹងសំណើរបស់ទីក្រុងវ៉ាស៊ីនតោនក្នុងការសម្របសម្រួលចំនួនព្រំដែនជាមួយកម្ពុជានេះបើយោងទៅតាមកាសែតខៅសូតលោកអនុទាននិយាយនៅវិមានរដ្ឋាភិបាលនៅថ្ងៃទី9 ខែតុលាឆ្នាំ2025ថាលោកបានទទួលលិខិតមួយពីទីក្រុងវ៉ាស៊ីនតោនហើយការឆ្លើយតបរបស់លោកនឹងភ្ជាប់ជាមួយនឹងលក្ខខណ្ឌទាំង4ចំណុចនោះគឺកម្ពុជាត្រូវដកអាវុធធុនធ្ងន់បោះសម្អាតមីនបណ្ដេញប្រជាពលរដ្ឋដែលឈ្លានពានទឹកដីថៃនិងបង្ក្រាបឧក្រិដ្ឋកម្មឆ្លងដែននាយករដ្ឋមន្ត្រីរូបនេះបញ្ជាក់ថាមានតែលក្ខខណ្ឌទាំង4ប៉ុណ្ណោះដែលធ្វើឲ្យថៃអាចចរចាជាមួយនឹងកម្ពុជាបានហើយអាមេរិកត្រូវទទួលស្គាល់ថាថៃគឺជាជនរងគ្រោះនៅក្នុងចំនួនព្រំដែនមួយនេះមិនត្រឹមតែមិនអើពើសំណើរបស់លោកច្រាំទេលោកអនុទានបានព្រមមានថែមថាប្រសិនបើកម្ពុជាមិនធ្វើតាមលក្ខខណ្ឌទាំង4ទេថៃនឹងចាត់វិធានការក៏ប៉ុន្តែលោកមិនបានបញ្ជាក់ថាវិធានការអ្វីនោះទេជំហររបស់ថៃធ្វើឡើងបន្ទាប់ពីមានសេចក្តីរាយការណ៍ថាលោកច្រាំក្រុងនឹងចូលរួមនៅក្នុងកិច្ចប្រជុំកំពូលអាស៊ាននៅប្រទេសម៉ាឡេស៊ីនៅថ្ងៃទី26ដល់28ខែតុលាឆ្នាំនេះហើយចង់ធ្វើជាអធិបតីនៅក្នុងពិធីចុះហត្ថលេខាសន្តិភាពរវាងប្រទេសថៃនិងកម្ពុជាដោយគ្មានវត្តមានចិនគំនិតនេះបានធ្វើឲ្យមានការរំជើបរំជួលខាងការទូតនិងធ្វើឲ្យម៉ាឡេស៊ីដែលជាប្រទេសម្ចាស់ផ្ទះស្ថិតនៅក្នុងស្ថានភាពលំបាកមួយរវាងទីក្រុងវ៉ាស៊ីនតោននិងទីក្រុងប៉េកាំង